អ៊ីស្រាអែលប្រកាសពីការបើកការវាយប្រហារទប់ស្កាត់ជាមុនប្រឆាំងប្រទេសអ៊ីរ៉ង់នាថ្ងៃសៅរ៍នេះអ៊ីស្រាអែលបានប្រកាសថាខ្លួនបានបើកការវាយប្រហារទប់ស្កាត់ជាមុនប្រឆាំងប្រទេសអ៊ីរ៉ង់ដែលទង្វើនេះរុញច្រានមជ្ឈិមបូព៌ាឆ្ពោះទៅរកការប្រឈមមុខយោធាសាជាថ្មីនិងចេះស្រមោលកាន់តែងងឹតថែមទៀតទៅលើសង្ឃឹមនៃការស្វែងរកដំណោះស្រាយការទូតសម្រាប់បញ្ហាវិវាទនុយក្លេអ៊ែរជាយូរមកហើយរបស់ទីក្រុងតេហេរ៉ង់ជាមួយលោកខាងលិចនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃសៅរ៍ទី28ខែកុម្ភៈឆ្នាំ2026ការវាយប្រហារថ្មីនេះកើតមានឡើងបន្ទាប់ពីអាមេរិកនិងអ៊ីស្រាអែលបានព្រមានថាពួកគេនឹងវាយប្រហារប្រសិនបើអ៊ីរ៉ង់ជំនះអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលបាលីស្ទិករបស់ខ្លួនរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកអ៊ីស្រាអែលខាតសបានប្រកាសថាអ៊ីស្រាអែលបានសម្រេចបើកការវាយប្រហារទប់ស្កាត់ជាមុនលើអ៊ីរ៉ង់ដើម្បីកម្ចាត់ការគំរាមកំហែងចំពោះប្រទេសរបស់ខ្លួននាថ្ងៃសៅរ៍នេះសម្លេងផ្ទុះត្រូវបានឮនៅក្នុងរាជធានីអ៊ីរ៉ង់ហើយវីដេអូបង្ហាញពីផ្សែងហុយទ្រលោមនៅទីក្រុងតេហេរ៉ង់ត្រូវបានចែកចំណាយលើបណ្ដាញសង្គមស្ថានភាពវិវត្តថ្មីនេះគឺបន្ទាប់ពីអាមេរិកនិងអ៊ីរ៉ង់ទើបតែបានបញ្ចប់ការចរចាជុំថ្មីក្រោមការសម្របសម្រួលពីអូម៉ាំងជុំវិញបញ្ហានុយក្លេអ៊ែរអ៊ីរ៉ង់កាលពីថ្ងៃព្រហស្បតិ៍សប្តាហ៍នេះក្នុងគោលដៅបញ្ចៀសការផ្ទុះជម្លោះយោធាប៉ុន្តែនៅតែមិនទាន់អាចសម្រេចបានកិច្ចព្រមព្រៀងកន្លងមកអ៊ីស្រាអែលបានទទូចថាកិច្ចព្រមព្រៀងណាមួយរបស់អាមេរិកជាមួយអ៊ីរ៉ង់ចាំបាច់ត្រូវតែរាប់បញ្ចូលការរុះរើទាំងស្រុងចំពោះកម្មវិធីនុយក្លេអ៊ែររបស់ទីក្រុងតេហេរ៉ង់ហើយបានបញ្ចុះបញ្ចូលឲ្យទីក្រុងវ៉ាស៊ីនតោនទាមទារការរឹតបន្តឹងកម្មវិធីមីស៊ីលបាលីស្ទិកអ៊ីរ៉ង់ថែមទៀតក្នុងកិច្ចចរចាអ៊ីរ៉ង់ធ្លាប់បាននិយាយថាខ្លួនត្រៀមលក្ខណៈជាស្រេចដើម្បីចរចាអំពីកម្មវិធីនុយក្លេអ៊ែរប៉ុន្តែច្រានចោលលទ្ធភាពតាបទប់បញ្ហានេះជាមួយកម្មវិធីមីស៊ីលទីក្រុងតេរ៉ង់ក៏បានបដិញ្ញាផងដែរថានឹងការពារខ្លួនឯងប្រឆាំងការវាយប្រហារណាមួយកន្លងមកអ៊ីរ៉ង់បានព្រមានបណ្ដាប្រទេសក្បែរខាងដែលមានមូលដ្ឋានយោធាអាមេរិកថាខ្លួននឹងសងសឹកប្រឆាំងកងកម្លាំងអាមេរិកឈរជើងនៅប្រទេសទាំងនោះប្រសិនបើទីក្រុងវ៉ាស៊ីនតោនហ៊ានបើកការវាយប្រហារគួរបញ្ជាក់ថាកាលពីខែមិថុនាឆ្នាំ2025អាមេរិកបានចូលរួមនៅក្នុងសង្គ្រាមផ្លូវអាកាសរបស់អ៊ីស្រាអែលប្រឆាំងទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់និងអ៊ីរ៉ង់បានសងសឹកវិញដោយបាញ់មីស៊ីលលើមូលដ្ឋានទ័ពអាកាសរបស់អាមេរិកនៅឯប្រទេសកាតាដែលធំបំផុតប្រចាំមជ្ឈិមបូព៌ាសង្គ្រាមពេលនោះដែលមានរយៈពេល12ថ្ងៃបានធ្វើឲ្យកិច្ចប្រឹងប្រែងចរចារវាងអាមេរិកនិងអ៊ីរ៉ង់ដួលរលំម្ដងរួចមកហើយ។